الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في الكتاب الكريم أعوذ بالله من الشيطان الرجيم فويل يومئذ للمكذبين الذين هم في خوض يلعبون يوم يدعون إلى نار جهنم دعا هذه النار التي كنتم بها تكذبون نكلام سورة الطور آيات الموي الله سبحانه وتعالى بان قرني أبستان كيب نعدال من جيو جنبو الله سبحانه وتعالى ស្ថានភាពរបស់អ្នកដែលបដិសេធរសូររបស់អល់ឡោះស៊ុបហានតាឡាដោយអល់ឡោះបញ្ជាក់ពីលទ្ធផលចុងក្រោយរបស់ពួកគាត់ថាអ្វីដូចយូមអ៊ីឌិលលមុកាឌីបិនមានថាភាពអន្តរាយហើយនឹងការខាត់បងនៅថ្ងៃនោះគឺថ្ងៃគៀមတ်សម្រាប់អ្នកទាំងឡាយដែលបដិសេធដែលប្រឆាំងដែលមិនជឿចំពោះអល់ឡោះស៊ុបហានតាឡាមិនជឿចំពោះអ្វីដែលអល់ឡោះស៊ុបហានតាឡាបានសន្យាចំណែកក្នុងឌុនយ៉ានេះអល់ឡោះស៊ុបហានតាឡាឲ្យពួកគាត់រស់នៅធម្មតាចំណែកនៅថ្ងៃអាខិរ៉ាតជាពេលដែលអល់ឡោះស៊ុបហានតាឡាតបស្នងសម្រាប់ទង្វើដែលពួកគាត់សាងចំណែកថ្ងៃនោះពួកគាត់គឺជាអ្នកដែលត្រូវវិនិច្ឆ័យអន្តរាយចំណែកការភ័យទាំងឡាយគឺនឹងត្រូវអន្តរាយនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានវតាឡាចំពោះមូលហេតុដែលធ្វើឲ្យពួកគាត់ខាត់បងនៅអន្តរាយនៅថ្ងៃនោះអល់ឡោះបានបញ្ជាក់ប្រាប់ថាអល់ឡាឌីណហុំហ្វីខោឌីយលអាប៊ូនសូថានណាខ្លះដែលបដិសេធណាខ្លះដែលជាអ្នកកាហ្វិរអល់ឡោះប្រាប់ថាគឺអ្នកទាំងឡាយដែលពួកគាត់ស្ថិតនៅក្នុងការលេងសើចចំពោះសាសនារបស់អល់ឡោះស៊ុបហានវតាឡាលេងសើចចំពោះប្រការមិនត្រឹមត្រូវมันខ្វល់អំពីថ្ងៃអាខិរ៉ាតมันខ្វល់អំពីការរស់ឡើងវិញនៃថ្ងៃបរលោកចំណែកទាំងនោះគឺជាអ្នកដែលប្រងើកកន្តើយអំពីអល់ឡោះស៊ុបហានវតាឡាអ្នកខ្លះគាត់ចាត់ទុកសាសនាជារឿងបន្ទាប់បន្សំសម្រាប់ការរស់នៅរបស់គាត់នៅក្នុងលោកីយ៍នេះអ្នកខ្លះគាត់មិនឲ្យតម្លៃចំពោះសាសនារបស់អល់ឡោះស៊ុបហានវតាឡានោះទេมันខ្វល់មិនឲ្យពើនោះទេដោយសារគាត់រស់នៅគឺដើម្បីតែឆាកជីវិតលោកីយ៍នេះប៉ុណ្ណោះចឹងសួរថាជីវណៈដែលគាត់បានត្រៀមលក្ខណៈបែបនោះហើយនៅពេលថ្ងៃនោះមកដល់តើលទ្ធផលចុងក្រោយរបស់គាត់គឺយ៉ាងដូចម្តេចគឺដូចអ្វីដែលអល់ឡោះសុបហានតាឡាបានបញ្ជាក់ប្រាប់គឺភាពអន្តរាយហើយនឹងការខាត់បង់យោមយដូនឥឡានារីជាហាន់ណមដាអាអល់ប្រាប់ថានៅថ្ងៃនោះពួកគេនឹងត្រូវគេរុញបញ្ចូលទៅក្នុងឋានរូបនៃការរុញច្រានមួយយ៉ាងខ្លាំងចំណែកកាត់នឹងទាញពួកគាត់បោះទម្លាក់បញ្ចូលទៅក្នុងភ្លើងនរករបស់អល់ឡោះស៊ុបហានតាឡាដែលពួកគាត់គឺមិនអាចប្រកាយមិនអាចតវ៉ាហើយក៏មិនអាចរត់គេចចេញរួចនៅថ្ងៃនោះហើយគេនិយាយទៅកាន់ពួកគាត់ថាហាឌីហ៊ីណារុលឡាជីគុងទុំប៊ីហាទុកាឌីបូននេះគឺភ្លើងនរកដែលពួកអ្នកធ្លាប់មិនជឿកាលពីមុនមានថានៅពេលដែលគេរំលឹកអំពីឋានរូបនៅពេលដែលគេរំលឹកអំពីអតនកម្មសម្រាប់អ្នកសាងទង្វើអាក្រក់អ្នកខ្លះគាត់មិនអើពើនៅក្នុងការរស់នៅរបស់គាត់គាត់រខ្វល់ប៉ុន្តែនៅថ្ងៃនេះគាត់នឹងជួបយ៉ាងពិតប្រាកដជាងគេនឹងបោះពួកគាត់ទម្លាក់បញ្ចូលទៅក្នុងឋានរូបដោយពួកគាត់មិនអាចការពារខ្លួនការពៀខ្លួនឯងបានអំពីឋានរូបរបស់អល់ឡោះស៊ុបហានតាឡានោះទេហើយគេនិយាយទៅកាន់ពួកគាត់ថានេះគឺភ្លើងដែលពួកអ្នកពីមុនគឺធ្លាប់មិនជឿធ្លាប់បដិសេធអហ្វាសិហ្រុនហាហ្សាអមអន្តុមឡាទុបស៊ីរូនអល់ឡោះប្រាប់ថាតានេះជាមន្តអាគមឬតែពួកអ្នកកាលនៅក្នុងពលយាគឺមិនជឿទេធ្លាប់ចោតមូហាំម៉ាត់ថាជាអ្នកប្រាប្រាស់មន្តអាគមធ្លាប់ចោតមូហាំម៉ាត់ថាជាអ្នកកវីនិពន្ធប្រាប់ចៅមហម្មតថាជាមនុស្សវិកលចរិតនាំព័ត៌មានមិនពិតមកចឹងថ្ងៃនឹងពួកអ្នកត្រូវភ្លក់រសជាតិពិតប្រាកដនៃគ្រឿងនរុរបស់អល់ឡោះស៊ុបហានតាឡាអល់ឡោះប្រាប់ថាអហ្វាសិហ្រុនហាហ្សាតានេះជាសិហិរជាមនុស្សគុំឬអ្វីដែលពួកអ្នកឃើញអំអង្ទុំឡាទុបស៊ីរូនឬមួយពួកអ្នក
มันเคยดักตอบในเจริยาดูบดมินิทานิจิกาจุมอันจิกาจุมอ้อเอาเนี่ยต่างหลายดาลกอดการู้ในครองตุนยาบกอดกอดทรอบเลยสายนังศาสนาระบบอัลลอฮ์สุบฮานตะอาลากอดเป็นเงยกตายกอดมันฟอลกอดมันอาเปอร์และกระดังแบบพระเจ้าเนรศรียกโจเตะการงี้สำคัญบกอดคือบาดอัยบาดำใบบุปผาในคาราซีบกอดตัวใบเมานะบกอดอายเตรุยได้มันทาเมามวยเมาปียกมันทาเปรย์ไงหรือเปรย์ยกมันทาเปรย์เปรย์หรือเปรย์งี้ก็อายเตกัดพระท่านดำใบแก้มปิ้งก็ทำไปแค่จะอัลลอฮฺสุบฮานตะอาลาบันดะคือกอดเพื่อกาตีจังกะมาปฏิบัติศาลาในมัสยิดตะเกบกะอัลลอฮฺสุบฮานตะอาลาเกมปิ้งนิวเราไงก็มาอรุติให้ก้อนมันอาเปื่อยที่มีนักละก้อนเตยห้างกาแฟก็เตยดอลที่เจนี่ในห้างกาแฟรอบมาวก็อาเปื่อยบ้านคนไทยก็สุดาการุ่มเลิกปีอัลลอฮฺสุบฮานตะอาลาการช่วยบัดดาเตยชิบุอัลลอฮฺสุบฮานตะอาลาก็เพื่อนบ้านที่วิจิตรงงุนสำหรับก้อนรูธาบกาตะการุคือวิเตตโตนอิมันมันเตตโตนกำลังตอลได้อาเจบานที่กำลังก้อนอาเปื่อยบ้านพอตาอิมันก็คือมันบานจุ่มรุ่งก็ไอ้คือบานุเวลาก็มีอิมันจุ่มอัลลอฮฺสุบฮานะตะอาลาเติบมีนกำลังเช็ดจุ่มรุ่งจุ่มนั้นเนี่ยแต่มีอิมันจุ่มอัลลอฮฺสุบฮานะตะอาลาตุยพิกอดสิบุคางีดุนยาเกิดฟื้นพอตาเกิดดังทวิจิคางีประตอบสัมคางีอาจจะเพียบตีมวยคือการช่วยบาดาตุยจุ่มอัลลอฮฺสุบฮานะตะอาลาเราละบามเจ้าพระอย่างที่บ้านในขนมปีอัลกุรอานท่าว่ามาขลับตุลจินนวลอินซาอิลลาลียาบุดุนมีนิทายยังมันบานประกาศจินหนึ่งมนุษย์หนุ่มเทือกไล่ตาดำใบอาคุเกตช่วยบาดาตมาชิบุยิงที่ยังรู้นั้นดำใบช่วยบาดาตอัลลอฮ์ซาละบองยิงเตาต้อนในการช่วยบาดาตนี่แต่เพื่อช่วยบาฮ์ในขนมประตูนามวยบุคคลนุกอดประชอมนักอาดับระบาอัลลอฮ์สุบฮานะตะอาลาคำท้าไล่น่าระบังปองเจ้าสลาดังสรงสมัยแต่มวยประตูดะกอดเจ้าก็ควาเตรตตัวควาเตรนอัลลอฮฺสุบฮานุตะเลจึงการในนิจิเรื่องทุนทงอให้โดยมีมเจ้าพระในคลาเตรอาดับในขนมกุบูร์ได้ซาสลาดมุเปลได้กอดพระตบัดเวียได้ขมิ้นหูตุสลาดมุเปลไม่ใช่สลาดเซนจิตก็สลาดปิ้งเตรมเตรย์ปัตตานมุเปลนุกอดพระตบัดสลาดได้ขมิ้นหูตุให้กอดพระตบัดเตียนมันเจ้าเลยปฏิบัติเทียบแต่ก็ปฏิบัติวิธีการที่แบบให้มันบางอย่างอุตุก็เตรียมอาดับในขนมกุบูร์ได้กินวิธีการระหดระบายแก่เพลิงในขนมกุบูร์บอกก่อนเจ้าถุมรอมนักได้เจ้าสลาดมุดเปลได้เจตนามันสลาดอย่างมันเจ้านักได้เจ้าพระมรรคตุได้เจตนาถ้าอาดับวิทุนโง่อย่างมันเจ้าบุญนักได้เจ้ามาชีวิตบอกก่อนถ้าใครได้จูบน้องอัลลอฮ์สุบฮานุตะลาก็จะเอาไว้ที่จูบน้องอัลลอฮ์สุบฮานุตะลาที่นี่จีเรื่องทุนเงามันมันจะเรื่องเลยสาจีบกอดเพื่อบ่ายสถานเพื่อบกอดโดยจะไว้ดอัลลอฮฺสุบฮานะตะอาลาบ้านมันจะปรับเรื่องเลยสาในโครงการเพื่อบดาเตจิบุอัลลอฮฺสุบฮานะตะอาลาเลยสาจิบุศาสนาของอัลลอฮฺสุบฮานะตะอาลาคือจีเรื่องในกรุ๊ปหน้าอุปถัมแต่ท้ายนี้เคยใช้ก่อนองสลับให้ก่อนองเตอร์อัลลอฮฺของอัลลอฮฺสุบฮานะตะอาลาอัลลอฮฺประทานอิสลามฮะมัสบิรูอัลลอฮฺมัสบิรูซาวะอุนอัลัยคุมอินนามะตุจซาวนามะกุนตุมตะอ์มะลูนมินิทาโชคุณะโชลแต่ขนองเพลิงนรุให้พวกรู้เชียร์ระบวิเจ้าตัวจีกุณะตรอมบ้านหรือตรอมเหมือนบ้านก็โดยขณีได้มินจิบุระเทศระพูนะมินิทาในขนองตุนยาได้กอดถือปะไฮได้กอดผงเงยกับตายได้กอดมันอาเปื้อนังกาประเมียนที่อัลลอฮฺสุบฮานะตะอาลาในไงนุกไงได้เกตรายเตียงกอดได้บังคับมันโชลแต่ขนองทานนรุให้เกตรากอดท่าโชลแต่เจ้านี่เชียร์ไว้ได้กูณะมันชื่อโชลเตยพลูรูจิตตอนกรรมในเจ้านี่เจียไว้ดาคุณะมันตอบก็เจ้าเด็กพลูรูจิตตอนกรรมในเจ้านี่เจียไว้ดาคุณะปีมนมาคือตอบในสายเจ้าสุธาตาสถานพิมพ์อย่างไรเพราะฉันว่ามนุษย์มันอาจตรอมบ้านในขนมเพลิงดุนยาเจ้าตรอมเพลิงอาเคระเพราะฉันว่ามนุษย์มันอาจตรอมบ้านสมัยตาเมืองเมาในขนมเพลิงดุนยาเจ้าตรอมในกลาดในในขนมเพลิงได้ในขนมเพลิงให้ในขนมเพลิงตาสถานพิมพ์ก็อย่างไรสมดุอาบิอัลลอฮฺสุบฮานะตะอาลาอายุกับเนียมีสวัสดิ์เพียบเพื่อนรู้ระบบอัลลอฮฺสุบฮานะตะอาลามีนานามันเนี่ยไอ้ตรอมบ้านในขนมท่านรู้ระบบอัลลอฮฺสุบฮานะตะอาลาจีจึงวิจิตรกลายดาลอัครบุพพ
ដែលអាឡោះត្រៀមរៀបចំសម្រាប់អ្នកដែលកាហ្វេនឹងអាឡោះសុបានដែរហើយនឹងអ្នកដែលគឺនឹងបំរាមរបស់អាឡោះសុបានដែរហើយនឹងអ្នកដែលមិនអើពើនឹងវត្តវិជារបស់អាឡោះសុបានដែរចូលអាប្រាប់ថាអ៊ីស្លាមហាហ្វសប៊ីរូអូឡាតស្ប៊ីរូសវ៉ាអ៊ុនអាឡៃគុំចូលពួកអ្នកចូលទៅចុះហើយពួករជាតនកម្មនៅក្នុងភ្លើងនរោចចុះទោះជាពួកអ្នកត្រមបានឬក៏ត្រមមិនបានក៏មិននឹងធ្វើយ៉ាងម៉េចដែរវាជាជំរើសរបស់ពួកអ្នកវាដូចគ្នាទេសម្រាប់ពួកអ្នកអ៊ីនណាម៉ាទុជសោណាម៉ាគុំទុំតាមលូនកាពតពួកអ្នកដែលត្រូវគេតបស្នងបែបនេះគឺដោយសារអ្វីដែលពួកអ្នកសាងពីមុនមកចិត្តគេមិនធ្វើបលំលើពួកអ្នកទេគេមិនអំពៀនលើពួកអ្នកទេគេមិនដាក់ទោសលើពួកអ្នកដែលអយុត្តិធម៌ទេអ្វីដែលពួកអ្នកទទួលគឺជាការតបស្នងគឺជាផលនៃអ្វីដែលពួកអ្នកសាងកាលពួកអ្នករស់នៅក្នុងទុនយាតតែយើងឃើញថាឱកាសដែលអល់ឡោះសម្រាប់ផ្ដល់ឲ្យយើងគឺត្រឹមតែម្ដងទេនៅក្នុងទុនយាតបើសិនបើបរាជ័យនៅក្នុងឆាកជីវិតលោកីនេះបុគ្គលនោះគាត់មានឱកាសដើម្បីស្ដារសន្តិភាពទេចឹងអ្នកខ្លះគាត់អាចបរាជ័យលើការងារទុនយាតគាត់អាចមានឱកាសក្រោយដើម្បីប៉ះបើព្រោះតែការសាឡបងពីអល់ឡោះសុបហានតាឡានៅក្នុងទុនយាតបសន្ធវបុគ្គលម្នាក់ក៏ស្លាប់ទៅជួបនឹងអល់ឡោះសុបហានតាឡាដោយបរាជ័យនឹងការសាឡបងនេះគឺគាត់អត់មានអ្វីអាចប៉ះបើបានទេទោះជាអង្វរក៏យ៉ាងណាក៏អត់មានឱកាសនឹងអាចវិលត្រឡប់មកវិញដែរចឹងត្រូវគិតគូរតើមានឱកាសមុនឱកាសដែលអល់ឡោះសុបហានតាឡាផ្ដល់ឲ្យនេះគឺបាត់បង់ទៅវិញហើយគុំគិតថារយៈពេលដែលយើងរស់នៅក្នុងទុនយាយូរអង្វែងពេលវេលាគឺខ្លីបំផុតមិនថាអ្នកដែលទៅកើតនៅថ្ងៃនេះឬថ្ងៃស្អែកក៏ខ្លីសម្រាប់គាត់នៅក្នុងទុនយារយៈពេលដែលគាត់រស់នៅក្នុងទុនយាគឺខ្លីបំផុតចា៎យើងទាំងអស់គ្នាត្រូវតែត្រៀមលក្ខណៈសម្រាប់ពេលវេលានោះមកដល់សម្រាប់ថ្ងៃនោះមកដល់អ៊ីណលមុតតាគីនហ្វីជន្នាតិវនាអ៊ីមទាំងក្រោយពេលដែលអល់ឡោះសុបហានរំលឹកពីស្ថានភាពអ្នកដែលកាហ្វេតអ្នកដែលប្រឆាំងនឹងអល់ឡោះសុបហានតាឡាអ្នកដែលមិនអើពើនឹងសាសនារបស់អល់ឡោះសុបហានតាឡាមិនអើពើនឹងបទបញ្ជារបស់អល់ឡោះសុបហានបានដាក់ហើយរបស់បានរំលឹកថាតើគាត់ត្រូវទទួលលទ្ធផលបែបណាអល់ឡោះរំលឹកវិញសម្រាប់អ្នកដែលកោតខ្លាចជាមួយអល់ឡោះសុបហានណាដែលអ៊ីម៉ានជាមួយអល់ឡោះសុបហានណាដែលធ្វើនូវអាម៉ាសឡេះអ្នកដែលយកចិត្តទុកដាក់ជាមួយកតាបកិច្ចដែលអល់ឡោះបានដាក់អ្នកដែលយកចិត្តទុកដាក់ក្នុងការការពារខ្លួនអំពីប្រការដែលអល់ឡោះហាមឃាត់ពួកគាត់អល់ឡោះប្រាប់ថាអ៊ីនណលមុតតាគីនហ្វីជន្នាតិវនាអ៊ីមពិតប្រាកដណាស់អ្នកតកវ៉ាទាំងឡាយអ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសុបហានណាដែលទាំងឡាយគឺនៅក្នុងឋានសួគ៌ជាច្រើនហើយដែលអ្នកអាម៉ាត់របស់វាគឺធំធេងអត់ដាច់នោះទេយើងឃើញថានៅក្នុងទុនយាគ្មានបុគ្គលណាម្នាក់ក៏ទទួលប្រការល្អរហូតមកជីវិតគាត់ដោយអត់មានប្រការអាក្រក់ផ្លាស់ប្ដូរនោះទេនៅក្នុងទុនយាមនុស្សគឺបន្តទទួលប្រការដែលគាត់ពេញចិត្តនិងប្រការដែលគាត់មិនពេញចិត្តជាប្រចាំរហូតដល់ថ្ងៃដែលគាត់ជួបនឹងអល់ឡោះសុបហានព្រោះនេះជាកលៃសាឡបងគ្មាននរណាម្នាក់កើតមករាល់ប្រការដែលគាត់ជួបប្រទះសុទ្ធតែគាត់ពេញចិត្តទាំងអស់ទេប៉ុន្តែនៅថ្ងៃអាខិរ៉ាតនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានគឺទុយស្រឡះមានន័យថាអ្នកដែលទទួលបានប្រការល្អនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានគឺគាត់មានតែទទួលបានប្រការល្អថែមលើសនឹងអត់មានបាត់បង់វិញទេហើយក៏អត់មានដាច់ដែរជាងពីអណៃអ្នកម៉ាត់នៅក្នុងសុរកាអល់ឡោះសុបហានគឺអត់ដាច់ទេអ្វីដែលគាត់ទទួលបានគឺនៅឋិតទេអមតៈជាមួយគាត់ចំណែកនៅក្នុងទុនយាគឺអត់មានអ្វីឋិតទេទេសម្រាប់តែខ្លួនប្រាណរបស់គាត់លទ្ធផលចុងក្រោយគឺនឹងអន្តរាយខ្លាយជាចំណៃដីខ្លាយជាចំណៃតកូវនៅក្នុងកវតអត់មានអ្វីឋិតទេទេទ្រព្យសម្បត្តិក្រៅខ្លួនគឺកាន់តែត្រូវគិតឆ្ងាយពីគាត់ជាការពេលដែលគាត់រស់នៅជាការក្រៅពេលដែលគាត់ស្លាប់អ្វីដែលអល់ឡោះសុបហានអនុញ្ញាតឲ្យគាត់យកទៅតាមគឺអាម៉ាល់របស់គាត់អ៊ីម៉ាននិងអាម៉ាល់អញ្ចឹងតាមរយៈអ៊ីម៉ាននេះគឺធ្វើឲ្យរាងកាយថ្មីរបស់គាត់មានភាពល្អប្រសើរឡើងវិញប៉ុន្តែជីវណៈដែលគ្មានអ៊ីម៉ានដែលគ្មានអាម៉ាល់សោះឡើយរាងកាយថ្មីរបស់គាត់គឺជារាងកាយដែលអក្រក់បំផុតជារាងកាយដែលអល់ឡោះសុបហានបណ្ដោះសម្រាប់ដាក់ទៅក្នុងអាហ្សាបរបស់អល់ឡោះសុបហានអ៊ូតាឡាអញ្ចឹងអ្នកដែលកោតខ្លាចជីវអល់ឡោះសុបហានលើហើយពាក្យកោតខ្លាចជាមួយអល់ឡោះសុបហានភាសាអារ៉ាប់ថាតកវ៉ាមានឋានៈដែលយកចិត្តទុកដាក់នៅក្នុងការការពារខ្លួននៅវិធាននរោរបស់អល់ឡោះសុបហានឡាដូចមានអដេតរ៉ាសូលឡោះបានមានភាសាថាអ៊ីតកុនណារវឡោប៊ីស៊ីកតមរ៉ាមានថាជួយពួកអ្នកការពារខ្លួននៅវិធាននរោរបស់អល់ឡោះសម័យតាមរយៈ
ការសតកោមួយចំណិតនៃផ្លែលម៉ើក៏ដោយចឹងការតកវ៉ាការកោផ្លែទៅជាមួយអល់ឡោះសុនឡាមានន័យថាជាការអនុវត្តតាមបទបញ្ជារបស់អល់ឡោះជាវៀងពីអំរាមរបស់អល់ឡោះដើម្បីការពារខ្លួននិវិធានរស់របស់អល់ឡោះសុបហានូតាឡាចឹងយើងត្រូវសាងសង់រនាំងរវាងយើងនៅឋានរស់របស់អល់ឡោះសុបហានូតាឡាព្រោះអល់ឡោះពមាននៅក្នុងកុរអានថាអ្នកដែលនៅថែរក្សាឋានរស់គឺមឡាយកាជាអ្នកដែលគ្រោតគ្រាតជាអ្នកដែលមើងម៉ាត់ជាអ្នកដែលម៉ត់ចត់នៅក្នុងការធ្វើអាដាបចឹងអល់ឡោះប្រាប់ថាគូអំហ្វុសគុំវ៉ាអលីគុំណារ៉ាហើយដូច្នេះជាពួកអ្នកការពារខ្លួនប្រាណរបស់ពួកអ្នកហើយនឹងគ្រួសាររបស់ពួកអ្នកអំពីភ្លើងនរករបស់អល់ឡោះសុបហានូតាឡាបើបណ្ដោយខ្លួនឲ្យចូលក្នុងភ្លើងនរកមានន័យថាពួកអ្នកនឹងត្រូវវិលអន្តរាយនៅទីនោះឋានរស់របស់អល់ឡោះសុបហានូតាឡាគឺអាសាបលើសពីការគិតឃើញរបស់ពួកអ្នកចំណែកនៅក្នុងឋានសួគ៌គឺជាទីកន្លែងអ្នកមាត់ដែលពោពេញទៅដោយប្រការល្អដែលលើសពីការសមលសម័យរបស់យើងគ្រប់គ្នាអ្វីដែលយើងគិតឃើញគឺជាផ្នែកដ៏តូចមួយអ្វីដែលអល់ឡោះសូមរៀបចំឲ្យអ្នកនៅក្នុងឋានសួគ៌គឺល្អប្រសើរជាងអ្វីដែលគាត់ឃើញឆ្ងាយអល់ឡោះបានមានបន្ទូលថាហ្វាគីហ៊ីណាប៊ីម៉ាអាតាហ៊ុំរ៉ប៊ូហ៊ុំវវកាហ៊ុំរ៉ប៊ូហ៊ុំអាដាបលជាហ៊ីមពួកគេរីករាយនឹងអ្វីដែលអល់ឡោះជាម្ចាស់របស់ពួកគេផ្ដល់ឲ្យពួកគេហើយអល់ឡោះការពារពួកគេអល់ឡោះជាម្ចាស់ពួកគេការពារពួកគេអំពីឋានរស់របស់អល់ឡោះសុបហានូតាឡាចឹងអ្នកឋានសួគ៌ក៏សប្បាយរីករាយពេញលេញដោយសារមូលហេតុ2ដែលគាត់ទទួលបាននៅថ្ងៃនោះទី1គាត់មានសវត្ថភាពអំពីភាពអន្តរាយនៅក្នុងឋានរស់របស់អល់ឡោះសុបហានូតាឡាគេឃើញថានេះជាជោគជ័យមួយដែលខ្លួនរបស់គាត់មិនខ្លាយជាចំណៃភ្លើងនរករបស់អល់ឡោះសុបហានូតាឡានេះជាជ័យជំនះដ៏ធំធេងមួយហើយលើពីនោះទី2ក៏ទទួលបានការប្រទានការតបស្នងដ៏ល្អប្រសើរពីអល់ឡោះសុបហានូតាឡានៅក្នុងឋានសួគ៌ដែលនេះជាមូលហេតុទី2ដែលធ្វើឲ្យអ្នកនៅក្នុងឋានសួគ៌សប្បាយរីករាយហើយអល់ឡោះប្រាប់នៅក្នុងកូរ៉ានថាណ៎ណាហើយដល់ត្រូវគេបញ្ជាគាត់អំពីឋាននរកហើយវាចូលគាត់ទៅក្នុងខាងសួគ៌គាត់គឺជាអ្នកដែលជោគជ័យពិតប្រាកដជាងជោគជ័យដែលមិនបរាជ័យបន្តពីនោះគឺជោគជ័យនៅថ្ងៃអាខិរ៉ាតដោយបុគ្គលម្នាក់គាត់អាចការពារខ្លួនអំពីឋាននរកហើយអាចចូលឋានសួគ៌របស់អល់ឡោះសុបហានូតាឡាបាននោះជាជោគជ័យយ៉ាងពិតប្រាកដចំណែកជោគជ័យនៅក្នុងទុនយ៉ាគឺជាជោគជ័យបណ្ដោះអាសន្នដែលជាធម្មតាគឺនៅពីក្រោយវាគឺតែមានភាពបរាជ័យនៅពីក្រោយគ្មាននរណាម្នាក់តែគាត់រស់នៅក្នុងទុនយ៉ាគាត់ថាគាត់ជោគជ័យមកជីវិតគាត់អត់មានទេព្រោះថារឿងរ៉ាវដែលកើតឡើងជាមួយគាត់មានល្អមានអាក្រក់មានពេលខ្លះគាត់សប្បាយរីករាយពេលខ្លះគាត់កើតទុក្ខប៉ុន្តែនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានូតាឡាអ្នកដែលអាចការពារខ្លួននៅវិថានរកបានហើយធ្វើខ្លួនឯងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការចូលឋានសួគ៌គាត់គឺជាអ្នកដែលជោគជ័យពិតប្រាកដកូលូវ៉ាស្រាប៊ូហានីអំប៊ីម៉ាគុនទុំតាមលូនអល់ប្រាប់ថាជោគពួកអ្នកទទួលទានអាហារនិងពិសាទឹកដោយសប្បាយរីករាយចុះដោយសារអ្វីដែលពួកអ្នកបានសាងពីមុនយើងឃើញថាទាំងអ្នកដែលចូលក្នុងនរកាអល់ឡោះសុបហានូតាឡាអ្នកដែលចូលក្នុងឋានរស់អល់ប្រាប់ថានេះជាការតបស្នងជាមួយអ្វីដែលពួកអ្នកសាងហើយអ្នកនៅក្នុងឋានសួគ៌គេអបអរគាត់ក៏គេប្រាប់ថាគឺអ្វីដែលពួកគាត់បានសាងពីមុនមានន័យថាកន្លែងដែលយើងជ្រើសរើសសម្រាប់ខ្លួនឯងនៅឋានសួគ៌ឬឋាននរកគឺនៅក្នុងទុនយ៉ានេះឯងចេះបុគ្គលគ្រប់រូបគាត់ជ្រើសរើសផ្លូវដើរសម្រាប់ខ្លួនឯងហើយអល់ឡោះចង្អុលបង្ហាញផ្លូវ2នៅជាមួយមុខផ្លូវទៅកាន់ឋាននរកហើយផ្លូវទៅកាន់ឋានសួគ៌របស់អល់ឡោះសុបហានតាឡាចឹងអ្នកដើរជ្រើសរើសផ្លូវទៅកាន់ឋានសួគ៌គាត់នឹងជោគជ័យបើទោះជានៅក្នុងទុនយ៉ាពេលខ្លះមានការលំបាកខ្លះក៏លទ្ធផលចុងក្រោយរបស់គាត់គឺជោគជ័យព្រោះថាវាជារឿងធម្មតាតែយើងនៅកន្លែងសាឡបងយើងជួបប្រទះនឹងការសាឡបងផ្សេងផ្សេងពីអល់ឡោះសុបហានូតាឡាប៉ុន្តែលទ្ធផលចុងក្រោយរបស់គាត់នឹងធ្វើឲ្យគាត់សប្បាយរីករាយហើយពេញអស់ការនៅហត់ទាំងឡាយនៅក្នុងទុនយ៉ាប៉ុន្តែចំណែកអ្នកដែលគាត់ជ្រើសរើសភាពឆាប់ឆាយនៅក្នុងទុនយ៉ាពេញអាខិរ៉ាតគាត់ជ្រើសរើសផ្លូវទៅកាន់ឋានរស់របស់អល់ឡោះសុបហានូតាឡាអ្នកដែលជ្រើសរើសផ្លូវនេះបន្ទាប់ពីការរីករាយបន្តិចនៅក្នុងទុនយ៉ាដែលអល់ឡោះសន្យាផ្ដល់ឲ្យ
وصلى الله على نبينا محمد وعلى آله وصحبه أجمعين.